សួស្តីមកដល់អ្នកនាងសូមស្វាគមន៍មកកាន់ថ្នាក់រៀនភាសាអង់គ្លេសរបស់ខ្ញុំបាទនៅក្នុងថ្ងៃនេះដែរយើងនឹងសិក្សាជាមួយគ្នាអំពី first conditional បាទในភាសាខ្មែរខ្ញុំបកប្រែថាប្រយោគលក្ខខណ្ឌទី1បាទអញ្ចឹងនៅក្នុងការសិក្សាអំពី conditional បែបពីយើងមាន5ភេទបាទទី1គឺ zero first second third ហើយនិង mixed conditional បាទអញ្ចឹងនៅក្នុងថ្ងៃនេះយើងនឹងសិក្សាតែអំពី first conditional តែប៉ុណ្ណោះអូខេតោះឥឡូវយើងចូលទៅកាន់មេរៀនរបស់យើងថាតើ first conditional យើងប្រើប្រាស់វាយ៉ាងដូចម្តេចអូខេ first conditional used to talk about things which might happen in the future អញ្ចឹងនៅក្នុងប្រយោគលក្ខខណ្ឌទី1គឺយើងប្រើប្រាស់ដើម្បីនិយាយអំពីរឿងរ៉ាវដែលអាចកើតឡើងនៅថ្ងៃអនាគតបាទអញ្ចឹងឥឡូវយើងចូលទៅកាន់ structure របស់គ្នាថាតើនៅក្នុង first conditional យើងមានទម្រង់យ៉ាងម៉េចអូខេអញ្ចឹងនៅក្នុងកន្លែងនេះគឺ first conditional របស់យើងគឺមានទម្រង់ if plus present simple, future simple បាទអញ្ចឹងនៅក្នុង first conditional គឺយើងមានទម្រង់បាទ if បូក present simple, future simple បាទឬក៏យើងអាចសរសេរបានថា if plus subject plus verb 1 plus object, subject plus will plus verb 1 plus object បាទអញ្ចឹង if plus subject plus verb 1 plus object ហ្នឹងគឺជា if clause ឬក៏យើងអាចហៅថាជា condition ដែលភាសាខ្មែរយើងមកប្រែថាអនុប្រយោគលក្ខខណ្ឌបាទហើយ subject plus will plus verb 1 plus object នេះយើងឲ្យឈ្មោះថាជា result clause បាទដែលយើងហៅជាភាសាខ្មែរថាជាអនុប្រយោគលទ្ធផលហើយក៏ result លទ្ធផលបាទអញ្ចឹងនៅក្នុងទម្រង់របស់ first conditional របស់យើងគឺមាន2 clause ហ្នឹងណាទី1គឺ if clause ទី2គឺ result clause តែនៅក្នុង if clause យើងប្រើប្រាស់ជាទម្រង់ present simple ហើយនៅក្នុង result clause យើងប្រើប្រាស់ជាទម្រង់ future simple បាទគឺ subject plus will plus verb 1 plus object បាទឥឡូវនេះចូលទៅកាន់ឧទាហរណ៍របស់គ្នាបាទ number 1 if you study hard you will pass the exam if you study hard you will pass the exam ចឹងយើងមានប្រយោគ if you study hard បាទចឹង clear ដែលយើងនិយាយថា if you study hard នេះយើងបកប្រែថាប្រសិនបើអ្នកខំរៀនបាទចឹង if you study hard គឺជា if clause ឬក៏យើងឲ្យឈ្មោះថាជា condition បាទមានន័យថាជាលក្ខខណ្ឌបាទដោយសារអីយើងបានដាក់លក្ខខណ្ឌថាប្រសិនបើអ្នកខំរៀនណាចឹង if clause នេះគឺយើងប្រើប្រាស់នៅក្នុងទម្រង់ជា present simple បាទមានន័យថា if បូកឲ្យ you ដែលជា subject ហើយ study គឺជា verb present នៅក្នុង present simple hard គឺជា object បាទចឹង if you study hard ប្រសិនបើអ្នកខំរៀនបាទគឺជា if clause ឬក៏ជា condition បាទហើយប្រយោគរបស់យើងមួយទៀតនោះគឺ you will pass the exam អ្នកនឹងប្រឡងជាប់បាទចឹង you will pass the exam នេះគឺជា result គឺជាលទ្ធផលបាទហើយនៅក្នុង result clause របស់យើងនេះគឺប្រើទម្រង់ជា future simple បាទដោយសារ you will pass the exam គឺជា form របស់ future simple របស់យើងណាបាទអញ្ចឹងប្រយោគនេះគឺមានន័យថាប្រសិនបើអ្នកខំរៀនអ្នកនឹងប្រឡងជាប់បាទអញ្ចឹងប្រសិនបើអ្នកខំរៀនគឺជាលក្ខខណ្ឌបាទមានន័យថាយើងដាក់លក្ខខណ្ឌទៅឲ្យអ្នកណាម្នាក់ថាប្រសិនបើគាត់ខំរៀនអូខេអញ្ចឹងយើងនឹងប្រាប់អំពីលទ្ធផលថាបើគាត់ខំរៀនហើយគាត់នឹងទទួលបានលទ្ធផលនឹងមិនបាទគាត់នឹងប្រឡងជាប់បាទជាទូទៅយើងដឹងថាវាជានឹងអាចកើតមាននៅពេលដែលគាត់ខំរៀនគាត់នឹងប្រឡងជាប់ហើយប៉ុន្តែផ្ទុយទៅវិញប្រសិនបើគាត់មិនខំរៀនទេគាត់ប្រឡងធ្លាក់អានឹងគឺជាអ្វីដែលនឹងអាចកើតមានដល់ថ្ងៃអនាគតបាទអញ្ចឹងនៅក្នុងលក្ខខណ្ឌហ្នឹងគឺយើងប្រើ first conditional អូខេបាទឥឡូវយើងចូលទៅកាន់ឧទាហរណ៍ទី2 if I see her I will tell her the truth ប្រសិនបើខ្ញុំឃើញនាងខ្ញុំនឹងប្រាប់នាងអំពីការពិតបាទអញ្ចឹងប្រយោគនេះគឺយើងសង្កេតឃើញបាទផ្នែកខាងនេះគឺជា if clause បាទហើយផ្នែកមួយទៀតនេះគឺជា result clause បាទអញ្ចឹងយើងសង្កេតឃើញថានៅចន្លោះរវាង if clause និង result clause គឺយើងប្រើប្រាស់ comma អញ្ចឹងការប្រើប្រាស់ comma នេះគឺយើងប្រើប្រាស់នៅពេលដែល if clause នៅខាងមុខហើយ result clause នៅខាងក្រោយអញ្ចឹងយើងត្រូវប្រើប្រាស់ comma ប៉ុន្តែប្រសិនបើយើងនិយាយថា I will tell her the truth if I see her I will tell her the truth if I see her បាទអញ្ចឹងបាទប្រយោគនេះគឺយើងប្រើប្រាស់ result clause នៅខាងមុខហើយ if clause I see her
នៅខាងក្រោយអញ្ចឹងត្រង់កន្លែងនេះគឺយើងអត់ប្រើ comma ទេបាទអញ្ចឹងលក្ខខណ្ឌដែលយើងអត់ប្រើប្រាស់ comma ហ្នឹងគឺនៅពេលដែល result clause នៅខាងមុខបាទអូខេឥឡូវយើងចូលទៅកាន់ប្រយោគទី3 if we win we will celebrate soon if we win we will celebrate soon បាទអញ្ចឹងប្រយោគនេះគឺមានន័យថាប្រសិនបើពួកយើងឈ្នះពួកយើងនឹងអបអរសាទរឆាប់ៗបាទឥឡូវនេះយើងអាចបដូរប្រយោគហ្នឹងឲ្យទៅជាទម្រង់បែបនេះបាទគឺយើងប្រើប្រាស់ we will celebrate soon if we win អញ្ចឹងប្រយោគនេះយើងសង្កេតឃើញថាយើងបានប្រើប្រាស់ result clause មកខាងមុខបាទអញ្ចឹងយើងអាចប្រៀបធៀបប្រយោគទាំងពីរហ្នឹងគឺនៅពេលដែលយើងប្រើប្រាស់ if clause នៅខាងមុខហើយ result clause នៅខាងក្រោយគឺយើងប្រើប្រាស់ comma ប៉ុន្តែនៅពេលដែលយើងបដូរ result clause មកខាងមុខហើយ if clause ទៅខាងក្រោយគឺយើងអត់ប្រើប្រាស់ comma ទេអញ្ចឹង we will celebrate soon គឺជា result clause បាទហើយ if we win គឺជា condition បាទហើយនិយមន័យរបស់វាឬក៏អត្ថន័យរបស់វាជាភាសាខ្មែរគឺអត់មានបានផ្លាស់ប្ដូរទេបាទគឺនៅដដែលបាទគ្រាន់តែពេលដែលយើងនិយាយថា if we win we will celebrate soon បាទប្រសិនបើពួកយើងឈ្នះពួកយើងនឹងប្រារព្ធឬក៏អបអរសាទរឆាប់ៗហើយនៅពេលដែលយើងនិយាយថា we will celebrate soon if we win បាទពួកយើងនឹងអបអរសាទរឆាប់ៗប្រសិនបើពួកយើងឈ្នះបាទអញ្ចឹងវាគ្រាន់តែផ្លាស់result ទៅមុខហើយនឹង condition មកក្រោយអីទេតែប៉ុន្តែបើសិនជាអត្ថន័យរបស់វាជាភាសាខ្មែរគឺអត់មានខុសគ្នាទេបាទអូខេឥឡូវយើងចូលទៅកាន់ឧទាហរណ៍ទី4 if he doesn't find a job he won't get money if he doesn't find a job he won't get money បាទអញ្ចឹងប្រយោគនេះគឺយើងប្រើប្រាស់ទម្រង់បដិសេធទាំងពីរបាទគឺជា negative form របស់ present simple នៅក្នុង if clause និងfuture simple នៅក្នុង result clause បាទ if he doesn't find a job ប្រសិនបើគាត់មិនស្វែងរកការងារធ្វើនោះទេបាទនឹងប្រសិនបើគាត់មិនស្វែងរកការងារធ្វើនោះទេអញ្ចឹងយើងប្រើប្រាស់ជាប្រយោគបដិសេធបាទនៅក្នុង present simple គឺយើងប្រើ doesn't ដែលជាកិរិយាសព្ទជំនួយ he doesn't find a job he won't get money បាទ he won't គឺជាទម្រង់បដិសេធរបស់ will not បាទ he won't get money បាទអញ្ចឹងទម្រង់នេះគឺយើងត្រូវប្រើប្រាស់ជាទម្រង់បដិសេធទាំង if clause និង result clause ណាឥឡូវយើងចូលទៅកាន់ឧទាហរណ៍ទី5 if I don't have class I will go on vacation if I don't have class I will go on vacation បាទប្រសិនបើខ្ញុំមិនមានថ្នាក់រៀនមានន័យថាប្រសិនបើគាត់អត់រៀនណាបាទគាត់នឹងទៅដើរលេងឬក៏គាត់នឹងទៅលំហែកាយនៅថ្ងៃវិស្សមការរបស់គាត់បាទអញ្ចឹងប្រយោគនេះគឺយើងសង្កេតឃើញថានៅក្នុង if clause យើងប្រើជាទម្រង់បដិសេធគឺ I don't have class ប៉ុន្តែនៅក្នុង result clause គឺយើងប្រើប្រាស់ជាទម្រង់ positive នៅក្នុងជាទម្រង់ positive របស់ future simple អូខេអញ្ចឹងនៅក្នុងការប្រើប្រាស់ condition របស់យើងនៅក្នុង first conditional នេះគឺវាមិនកំណត់ថាតើប្រយោគរបស់យើងនៅក្នុង if clause និង result clause តើទៅប្រើខាងណាបដិសេធខាងណាស្របទេតែវាអាស្រ័យទៅលើលក្ខខណ្ឌជាក់ស្ដែងដែលយើងបានថាបាទមានន័យថាទាំងលក្ខខណ្ឌនិងលទ្ធផលធ្វើម៉េចឲ្យវាសមស្របជាមួយគ្នាបាទឥឡូវយើងចូលទៅកាន់ចំណុចពិសេសមួយទៀតទាក់ទងទៅនឹង first conditional បាទគឺ we can also use different modal verb like can may or must in the result clause to give a permission or obligation បាទអញ្ចឹងនៅក្នុងករណីនេះគឺថាយើងក៏អាចប្រើប្រាស់នៅ modal verb ខុសៗគ្នាបានដែរដូចជាពាក្យ can may or must នៅក្នុង result clause ដើម្បីបង្ហាញអំពីការអនុញ្ញាតឬក៏បាទកាតព្វកិច្ចបាទ permission មានន័យថាការអនុញ្ញាតហើយ obligation មានន័យថាជាកាតព្វកិច្ចបាទអញ្ចឹងនៅពេលដែលយើងនិយាយអំពីការអនុញ្ញាតឬក៏និយាយអំពីកាតព្វកិច្ចយើងអាចប្រើប្រាស់ can may ឬក៏ must បាទជំនួសឲ្យពាក្យ will នៅក្នុង result clause បានបាទឥឡូវនេះយើងចូលទៅកាន់ឧទាហរណ៍របស់គ្នាបាទស្អីយើងមានឧទាហរណ៍មួយគឺ if you finish your work early if you finish your work early you can go to the cinema បាទអញ្ចឹង if you finish your work early បាទមានន័យថាប្រសិនបើអ្នកបញ្ចប់ការងាររបស់អ្នកលឿន you can go to the cinema អ្នកអាចទៅមើលកុនបានចឹងអានេះគឺជា permission មានន័យថាគាត់បានផ្ដល់ការអនុញ្ញាតថាបើសិនជាគាត់ដាក់ការងារឲ្យធ្វើហើយអ្នកឯងធ្វើការងារនឹងបានចប់លឿនបាទអញ្ចឹងអ្នកឯងអាច
ទៅមើលកូនបានបាទអញ្ចឹងអានេះគឺជា permission បាទយើងប្រើជំនួសឲ្យ future simple របស់យើងបានគឺ you will go ទៅជា you can go បាទឥឡូវយើងចូលទៅកាន់ឧទាហរណ៍ទី2បាទ I must do my homework if the teacher check it I must do my homework if the teacher check it ខ្ញុំត្រូវតែធ្វើកិច្ចការផ្ទះរបស់ខ្ញុំប្រសិនបើគ្រូពិនិត្យវាបាទអញ្ចឹងនៅពេលដែលគ្រូដាក់កិច្ចការផ្ទះឲ្យធ្វើហើយស្អែកឡើងគាត់ពិនិត្យកិច្ចការផ្ទះអញ្ចឹងបាទយើងត្រូវតែធ្វើវាព្រោះគាត់អត់ធ្វើវាស្អែកត្រូវពតគ្រូបាទអញ្ចឹងអាហ្នឹងគឺតកតងទៅនឹង obligation បាទគឺតកតងទៅនឹងកាតព្វកិច្ចមានន័យថាគ្រូដាក់កិច្ចការផ្ទះឲ្យធ្វើអញ្ចឹងអាហ្នឹងគឺជាកាតព្វកិច្ចរបស់យើងអញ្ចឹង I must do my homework បាទយើងឆាតអត់បានទេយើងត្រូវតែធ្វើអូខេបាទឥឡូវនេះចូលទៅកាន់ចំណុចមួយទៀតតកតងទៅនឹង question របស់យើងវិញម្ដងដែលយើងអាចប្រើនៅក្នុង first conditional okay to form a question in conditional sentence we can make the result clause only yeah we can make it result clause only បាទអញ្ចឹងនៅក្នុងចំណុចនេះគឺថាដើម្បីបង្កើតប្រយោគសំណួរមួយនៅក្នុងប្រយោគលក្ខខណ្ឌរបស់យើងណាមិនថាលក្ខខណ្ឌណាទេយើងអាចធ្វើបានតែជាមួយនឹងអនុប្រយោគអត្ថផលតែប៉ុណ្ណោះបាទចាអនុប្រយោគអត្ថផលរបស់យើងគឺ future simple អូខេអញ្ចឹងឥឡូវយើងមើលទៅកាន់ឧទាហរណ៍របស់គ្នាបាទអញ្ចឹងយើងមានប្រយោគស្របមួយគឺថា if he has money he will buy a new bike ប្រសិនបើគាត់មានលុយគាត់នឹងទិញកង់ថ្មីមួយអូខេអញ្ចឹងអានេះគឺជាប្រយោគស្របឥឡូវយើងសាកផ្លាស់ប្ដូរប្រយោគនឹងឲ្យទៅជាប្រយោគសំណួរអញ្ចឹងតាមយមន័យខាងនេះគឺថាយើងធ្វើប្រយោគសំណួរនឹងបានតែនៅក្នុងប្រយោគបានលទ្ធផលតែប៉ុណ្ណោះអញ្ចឹងប្រយោគលទ្ធផល he will buy a new bike អញ្ចឹងយើងបដូរទៅជាប្រយោគសំណួរបាទអញ្ចឹងនៅក្នុង future simple ប្រយោគសំណួររបស់យើងគឺយើងបដូរ will ទៅខាងមុខបាទហើយ subject មកក្រោយវិញអញ្ចឹង will he buy a new bike បាទគឺជាប្រយោគសំណួររបស់យើងនៅក្នុង result clause ហើយបន្តមកទៀតយើងដាក់ if he has money អញ្ចឹង if clause របស់យើងនេះគឺយើងអត់បដូរទេបាទអញ្ចឹងយើងដាក់វានៅតែប៉ុន្តែនៅក្នុងចំណុចនេះបងប្អូនត្រូវតែចងចាំនៅពេលដែលយើងប្រើប្រយោគនេះឬក៏នៅពេលដែលយើងបង្កើតប្រយោគនឹងឲ្យទៅជាប្រយោគសំណួរយើងត្រូវតែដាក់ result clause នៅខាងមុខហើយ if clause នៅខាងក្រោយបាទ will he buy a new bike if he has money អូខេឥឡូវយើងចូលទៅកាន់ឧទាហរណ៍មួយទៀត we will cancel the trip if it rained ពួកយើងនឹងបោះបង់ការធ្វើដំណើររបស់ពួកយើងប្រសិនបើមានភ្លៀងបាទអញ្ចឹងអានេះគឺជាប្រយោគស្របរបស់យើងនៅក្នុង first conditional ឥឡូវនេះយើងអាចបង្កើតប្រយោគនឹងឲ្យទៅជាប្រយោគសំណួរបានអញ្ចឹងយើងបានអ្មេចបាទគឺ will we cancel the trip បាទ will we cancel the trip អញ្ចឹងយើងបដូរពី we will cancel the trip ទៅជា will we cancel the trip អញ្ចឹងប្រយោគនេះគឺជាប្រយោគសំណួរបានហើយបាទដោយសារអីដោយសារតែយើងបានលើកយកពាក្យ will នេះមកដាក់នៅខាងមុខអូខេហើយនៅក្នុងលក្ខខណ្ឌនេះគឺដោយសារតែ result clause វានៅមុខស្រាប់អញ្ចឹងយើងអត់ចាំបាច់ពិបាកលើកវាទៅណាទេគឺយើងដាក់វានៅមុខហ្មងបាទវាអត់ដូចប្រយោគទី1របស់យើងគឺ result clause នៅក្រោយអញ្ចឹងយើងត្រូវទីវាមកនៅមុខបាទតែនេះអត់ទេណាអញ្ចឹង will we cancel the trip បាទតមកទៀត if it rained will we cancel the trip if it rained តើពួកយើងនឹងបោះបង់ការធ្វើដំណើររបស់ពួកយើងដែរទេប្រសិនបើវាភ្លៀងអញ្ចឹង result clause នៅមុខហើយនឹង if clause នៅខាងក្រោយអូខេឥឡូវយើងចូលទៅកាន់ឧទាហរណ៍មួយទៀត if you call the police she won't give you the money ប្រសិនបើអ្នកទៅហៅប៉ូលីសនាងនឹងមិនឲ្យលុយអ្នកនោះទេបាទអញ្ចឹងយើងបដូរវាឲ្យទៅជាប្រយោគសំណួរយើងបាន will she give you the money បាទគឺជា result clause if you call the police គឺជា if clause អូខេអញ្ចឹងតាមរយៈឧទាហរណ៍របស់យើង3នេះបងប្អូនប្រកាសជាយល់កាន់តែច្បាស់ទាក់ទងទៅនឹងរបៀបនៅក្នុងការបង្កើតប្រយោគសំណួរនៅក្នុង first conditional របស់យើងបាទអូខេអញ្ចឹងអរមេរៀនរបស់ខ្ញុំទាក់ទងទៅនឹង first conditional គឺបានបញ្ចប់ហើយបាទសូមអរគុណសម្រាប់ការទស្សនាតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បាទសូមបងប្អូនកុំភ្លេចជួយ subscribe នៅ channel របស់ខ្ញុំបាទដើម្បីទទួលបាននូវវីដេអូថ្មីៗបាទបន្តទៀតបាទសូមអរគុណជួបគ្នានៅវីដេអូក្រោយ